Ok,សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងតពីវីដេអូថ្ងៃមុនផងដែរអូខេហើយវីដេអូថ្ងៃមុនយើងបានបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹង OU ការបង្កើត group policy ហើយធ្វើការ link group policy ហ្នឹងទៅកាន់ OU នីមួយៗអូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងនិយាយតាក់ទងជាមួយនឹង group policy ដែរប៉ុន្តែយើងនិយាយតាក់ទងជាមួយនឹងរបៀបនៃការបង្កើត group policy ហើយធ្វើការ exclude user ពី group policy ដែលយើង apply នឹងអូខេ I mean មានន័យថានៅពេលដែលអ្នកនរគ្នាចង់ exclude user ណាមួយចេញពី group policy ដែលយើង apply អូខេទីទៀតអ្នកនរគ្នានឹងបានដឹងហើយនឹងបានឃើញអ្វីដែលខ្ញុំបានបង្ហាញអ្នកនរគ្នាអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាអូខេហើយសម្រាប់ lab ថ្ងៃនេះគឺយើងធ្វើការអនុវត្តនៅលើ VMware Workstation 15 Pro អូខេអញ្ចឹងអ្វីដែលយើង testing សម្រាប់ថ្ងៃនេះគឺយើងយក computer មួយដែលតួធ្វើជា AD ហើយកុំព្យូទ័រ2គឺសម្រាប់ client របស់យើងអូខេសម្រាប់ testing អូខេឥឡូវខ្ញុំចូលមកកាន់ server ដែលដើរតួធ្វើជា AD នេះអូខេអញ្ចឹងនៅក្នុង AD ហ្នឹងវាមាន DNS វាមាន AD ហើយវាមាន group policy នៅក្នុងហ្នឹងអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាណាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំសូមបញ្យល់អ្នកនរគ្នាតាក់ទងជាមួយនឹង OU របស់ខ្ញុំសិនអូខេអញ្ចឹងនៅក្នុងនេះខ្ញុំបានបង្កើត OU តាក់ទងជាមួយនឹង all department អូខេនេះគឺជា OU ដែលនៅលើគេហើយបន្តមកទៀតយើងមាន sub OU តាក់ទងជាមួយនឹង computer server computer user អូខេអញ្ចឹងខ្ញុំបានmuaតាក់ទងជាមួយនឹង computer គឺចូលមកកាន់ sub OU របស់ computer user ហើយសម្រាប់ computer ច្រឡំសម្រាប់ computer របស់ server ហើយសម្រាប់ computer របស់ user ខ្ញុំយក computer របស់ user មកកាន់ OU មួយនឹងអូខេអានេះមាន including មាន HR ហើយមាន IT អូខេហើយសម្រាប់ HR យើងមាន user ចំនួន2គឺ H1 H2 ហើយវាពីរហ្នឹងវា under របស់ group HR ហើយសម្រាប់ IT យើងមាន IT1 IT2 ហើយពីរហ្នឹង under របស់ group IT ណាអូខេអញ្ចឹងខ្ញុំ explain អ្នកនរគ្នាឲ្យយល់តាក់ទងជាមួយនឹង structure OU ដែលខ្ញុំបានបង្កើតនៅក្នុង lab នេះសិនណាអូខេឥឡូវយើងចាប់ផ្ដើមទៅធ្វើទាំងអស់គ្នាតាក់ទងជាមួយនឹង group policy អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដូចដែលខ្ញុំបាន mention តាក់ទងជាមួយនឹង topic រួចរាល់ហើយគឺយើងនិយាយតាក់ទងជាមួយនឹងការបង្កើត group policy object មួយហើយធ្វើការ apply វាទៅកាន់ department បន្តមកទៀតយើងអាច exclude user ណាមួយដែលនៅក្នុង department ហ្នឹងកុំឲ្យ run domain កុំឲ្យ run group policy ដែលយើងបាន apply អូខេអញ្ចឹង lab នេះគឺខ្ញុំ testing តាក់ទងជាមួយនឹង map network drive ដដែលគឺខ្ញុំដំបូងខ្ញុំនឹង map ឲ្យវាស្គាល់សម្រាប់ user ទាំងអស់សិនបន្តមកទៀតយើងនឹង testing exclude user ណាកុំឲ្យវាស្គាល់អូខេឥឡូវជាដំណាក់កាលដំបូងគឺយើងនឹងចាប់ផ្ដើមធ្វើការបង្កើត OU មួយនៅក្រោម all department អូខេអញ្ចឹងនៅក្រោម all department វានឹង cover ទាំងអស់ណាអូខេកាលណាយើងបង្កើតនៅលើ all department នេះបានថា OU ទាំងអស់ដែលនៅក្រោម all department នេះគឺវានឹង apply policy ទាំងអស់ណាអូខេអញ្ចឹងអ្នកនរគ្នាត្រូវយល់ហើយមួយទៀតបើសិនជាយើងបង្កើតនៅលើនៅក្រោម testing.local នេះបានថាវានឹង cover ទាំងអស់ទាំង all department computer server computer user អញ្ចឹង OU ទាំងអស់ដែលនៅក្រោម testing.local នេះគឺនឹង apply បើសិនយើងធ្វើវានៅលើនៅក្រោមនេះណាកន្លែងនេះណាអូខេអញ្ចឹងឥឡូវសម្រាប់ថ្ងៃនេះគឺយើងធ្វើនៅក្រោមតែ all department បានហើយអញ្ចឹងខ្ញុំមិនធ្វើការធ្វើវាបង្កើតវានៅលើ root ទេអូខេឥឡូវខ្ញុំធ្វើនៅលើ all department ខ្ញុំ click លើវាអូខេអញ្ចឹងខ្ញុំ create policy មួយឥឡូវខ្ញុំដាក់ថា map work drive ណាហើយខ្ញុំ set តនេះទៅអូខេឥឡូវខ្ញុំបានបង្កើត policy ថ្មីមួយដែលមានឈ្មោះថា map network drive អូខេបន្តមកទៀតខ្ញុំចាប់ផ្ដើម
នេះឥឡូវខ្ញុំដកនេះចេញសិនអូខេឥឡូវខ្ញុំចូលមកមើល computer user ខ្ញុំអត់មានអីទាំងអស់ណាអូខេអញ្ចឹងអត់មាន map network ត្រាច់ជា server ទេអូខេអត់មានទេអញ្ចឹងខ្ញុំមាន computer ចំនួន2 user 1 និង user 2ណាអូខេអញ្ចឹងវាមានតែ try C ទេ try C អូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាណាខ្ញុំបានបង្កើត group policy មួយដែលដាក់ឈ្មោះថា map network try អូខេឥឡូវខ្ញុំចូលមកកាន់ try របស់ server try C ខ្ញុំ right click លើវាខ្ញុំយកពី property ហើយខ្ញុំ sharing ហើយខ្ញុំ copy share នេះអូខេអញ្ចឹងជាដំណាក់កាលដំបូងអ្នកទាំងអស់គ្នាត្រូវបង្កើត folder មួយ share វាណា share គឺកន្លែងនេះគឺ property sharing ហើយយើងយកកន្លែងពី add one ហើយយើង tick share ណា folder ណាហើយកន្លែងនេះគឺយើង add permission អញ្ចឹងឧទាហរណ៍តែអ្នកទាំងអស់គ្នាចង់ឲ្យអ្នកណាឃើញខ្លះកន្លែងនេះគឺខ្ញុំដាក់ everyone ទៅព្រោះយើងអត់ focus ទៅលើ security permission នៅលើ folder ហ្នឹងហើយយើងគ្រាន់តែ testing តកតងជាមួយនឹង policy អូខេខ្ញុំ copy វាមកបន្តមកទៀតខ្ញុំ right click លើនេះខ្ញុំយក edit អូខេអញ្ចឹងតកតងជាមួយនឹងការបង្កើតgroup policy object សម្រាប់វីដេអូមុនខ្ញុំក៏បានបង្ហាញអ្នកនរគ្នាតកតងជាមួយនឹង object នឹងដែរគឺតកតងជាមួយ map នឹងបងត្រាញដូចគ្នាគេអញ្ចឹងយើងចូលមកគុំ user configuration ហើយចូលមកកន្លែង free friend ហើយចូលមក map drive យើង right click យើងយក new ហើយ map drive កន្លែងនេះយើងយក create ណាហើយខ្ញុំផាស location ដែលយើង copy share មិញមកកន្លែងនេះខ្ញុំដាក់ drive ណាមួយដែលយើងចង់បានទៅឧទាហរណ៍ខ្ញុំដាក់ drive M អូខេកន្លែងនេះដាក់ show this drive show all drive អូខេខ្ញុំ close តទៅទៀតអ្នកនរគ្នាត្រូវចាំថានៅពេលដែលយើង apply group policy មួយយើងត្រូវតែវាយ command gp update នេះដើម្បី force policy នឹងឲ្យវា execute ហើយរុញទៅកាន់ machine client របស់យើងអូខេអញ្ចឹងឥឡូវបន្ទាប់ពីយើង execute ហើយយើងចូលមកកាន់ machine client របស់យើង force វាដែរមក